very important mission for the nation. ភាពយន្តឯកសារដែលមានចំណងជើងថាការរស់ឡើងវិញនៃក្បាច់គុនល្បុក្កតោកំពុងតែចាក់បញ្ចាំងនៅក្នុងមហោស្រពភាពយន្តអាមេរិក Austin Film Festival នៅលើទឹកដីសហរដ្ឋអាមេរិកវាជាខ្សែភាពយន្តឯកសារដែលនិយាយអំពីការខិតខំថែរក្សារបស់កូនខ្មែរនៅក្បាច់គុនមួយនេះបើតាមការបញ្ជាឲ្យដឹងពីកញ្ញាសំថារតបានប្រាប់ដល់ស្ថានីយទូរទស្សន៍អាស៊ីអាគ្នេយ៍ពីទឹកដីសហរដ្ឋអាមេរិកថាខ្សែភាពយន្តឯកសារប្រកបដោយគុណភាពនិងមានតម្លៃសម្រាប់ប្រជាជនខ្មែរនិងពិភពលោកត្រូវបានចំណាយពេលផលិតរហូតដល់ទៅ8ឆ្នាំដែលផលិតឡើងដោយជនជាតិកាណាដាពីររូបដំបូងឡើយជនជាតិកាណាដាប្តីប្រពន្ធដែលមកប្រទេសកម្ពុជាគ្រាន់តែដើម្បីផលិតនៅព័ត៌មានសម្រាប់ទស្សនាប្តីតែប៉ុណ្ណោះប៉ុន្តែបន្ទាប់ពីចាប់អារម្មណ៍ខ្លាំងទៅលើប្រវត្តិនៃក្បាច់គុនល្បុក្កតោទើបធ្វើឲ្យពួកគាត់ចំណាយពេលផលិតវីដេអូឯកសារខ្លីមួយដែលដំបូងឡើងចំណាយត្រឹមតែ5ខែតែប៉ុណ្ណោះប៉ុន្តែពេលវេលាបានអស់បន្លាយដោយសារតែការផ្សារភ្ជាប់នៃទំនាក់ទំនងនិងការឃើញអំពីការស្នេហាជាតិរបស់យុវជនខ្មែរក្នុងការថែរក្សានៅក្បាច់គុនល្បុក្កតោទើបធ្វើឲ្យផលិតករទាំងពីររូបនេះចំណាយពេលរហូតដល់ទៅ8ឆ្នាំដើម្បីផលិតសម្រេចនៅភាពយន្តឯកសារដ៏អស្ចារ្យមួយនេះពីអ្នកប្តីប្រពន្ធមកគូដែលជាជនជាតិកាណាដានឹងគាត់ចាប់ផ្ដើមថតពួកយើងតាំងពីឆ្នាំ2010ពីដំណើរផ្សងព្រេងរបស់ពួកយើងតាំងពីការតស៊ូរហូតពីអត់ទាន់មានអីរហូតដល់បុកតាមានឈ្មោះរហូតដល់បុកតាមានសាលាគុនច្រើនអីចឹងតាំងពី2010ក៏ថតពួកយើងរហូតដល់2015រយៈពេលថតនេះគឺ5ឆ្នាំច្រើនយូរមែនតើគឺពីអ្នកគាត់លះបង់ខ្លាំងណាស់ទៅលើភាពយន្តឯកសារមួយនឹងហើយទំនំតែ edit កាត់តហើយវាថែម3ឆ្នាំទៀតអញ្ចឹង2018បានចប់ complete ហ្មងមិននឹកស្មានថាវាចេញរូបរាងមកល្អប៉ុណ្ណឹងព្រោះអង្ការដែលគេថតពួកយើងហ្នឹងអត់ដឹងអីទាំងអស់គេចេះតែសម្ភាររាល់ថ្ងៃពួកយើងធុញមែនតើប៉ុន្តែដល់ពេលវាចេញជារូបរាងមកគឺថាមានមោទនភាពខ្លាំងដែលពីអ្នកប្តីប្រពន្ធគាត់លះបង់ពេលវេលាដើម្បីជួយផ្សព្វផ្សាយក្បាច់គុនល្បុក្កតោដូចជាប្រទេសកម្ពុជាយើង I feel worried, anxious, afraid, concerned I feel I'm bad. I feel sick. បច្ចុប្បន្នខ្សែភាពយន្តនេះកំពុងតែចាក់បញ្ចាំងទៅលើទឹកដីអាមេរិកដែលជនបរទេសនៅទីនោះបានបង្ហាញអំពីអារម្មណ៍ភ្ញាក់ផ្អើលនៃការតស៊ូក្នុងនោះក៏មានជនជាតិកាណាដាដែលធ្វើដំណើរមកសហរដ្ឋអាមេរិកដើម្បីចង់ចូលរួមទស្សនានៅខ្សែភាពយន្តមួយនេះផងដែរហើយ feedback អ្នកទស្សនិកជនត្រឡប់មកវិញអីដែលការឆ្លើយតបរបស់ពួកគេមកវិញហ្នឹងគេថាគេចាប់ដៃខ្ញុំទាំងដោយក្តីគោរពគេថាថារត់ខ្ញុំអមែនតើខ្ញុំបានមើលកូននេះវាបរៀនខ្ញុំពីដោយថាការចេះរួបរวมសាមគ្គីភាពគ្នាវិញណាហើយការចេះអត់ឱនស្រឡាញ់គ្នាហើយនឹងការតស៊ូក្នុងជីវិតហើយរឿងហ្នឹងគឺជំរុញលើកទឹកចិត្តហើយនឹងផ្ដល់មេរៀនបទពិសោធន៍ជីវិតឲ្យគាត់ច្រើនមែនតើនឹងអីដែលទស្សនិកជនទាំងអស់គេបាននិយាយមកប្រាប់ចឹងខ្ញុំមានកិត្តិយសហើយមានមោទនភាពមែនតើដែលកូនឯកសារធ្វើពីកម្ពុជានេះចេញទៅធ្វើឲ្យ hit បេះដូងពួកគាត់វាយចំបេះដូងពួកគាត់បន្ទាប់ពីសហរដ្ឋអាមេរិកខ្សែភាពយន្តឯកសាររឿងការរស់ឡើងវិញនៃក្បាច់គុនល្បុក្កតោនឹងហោះទៅកាន់ប្រទេសកាណាដានៅថ្ងៃទី10ខែវិច្ឆិកាដើម្បីបញ្ចាំងនៅក្នុងកម្មវិធីមួយនៅថ្ងៃបន្ទាប់ហើយខ្សែភាពយន្តនេះនឹងអាចចាក់បញ្ចាំងនៅក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ2019ប្រសិនបើជាមានការគ្រប់គ្រងពីប្រជាជនខ្មែរសង្ឃឹមថាអ្នកទាំងអស់គ្នាដែលមានពេលអាចមកចូលរួមមើលកុននឹងគាត់នឹងអាចដឹងហើយទាំងអស់គ្នានៅប្រទេសខ្មែរបើចង់មើលប្រហែលជាឆ្នាំ2019អីគាត់នឹងបានទៅចាក់នៅប្រទេសយើងម្ដងទៀតសំខាន់គឺពួកយើងជួយគ្រប់គ្រងអត់បើមិនយើងជួយគ្រប់គ្រងហើយយើងទីមទៀតថាអូខ្ញុំចង់មើលអញ្ចឹងកូនពួកយើងហ្នឹងកូនឯកសារហ្នឹងបានហោះទៅដល់យើងហើយ